បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីហើយថ្ងៃនេះខ្ញុំថតវីដេអូទាំងយប់ដោយសារវាសប្បាយចិត្តដោយសារសប្បាយចិត្តណាអញ្ចឹងគឺខ្ញុំនឹងធ្វើវីដេអូមួយទាក់ទងនឹង kinemaster ហើយមានសំណួរពីបងប្អូនស្រីម្នាក់ដែលគាត់បានសួរទាក់ទងនឹងការកាត់វីដេអូនៅលើ kinemaster ផងដែរសម្រាប់វីដេអូនេះខ្ញុំចង់បង្ហាញលោកអ្នកពីការកាត់វីដេអូនៅកណ្ដាលបើសិនបើយើងកាត់វានៅកណ្ដាលតែយើងកាត់វាដោយវិធីណាអញ្ចឹងណាហើយខ្ញុំនឹងធ្វើវីដេអូជាមេរៀនច្រើនទៀតសម្រាប់ការដែលយើងកាត់វីដេអូនៅលើទូរស័ព្ទយើងនឹងរៀនជាមួយគ្នានៅវីដេអូបន្តទៀតនេះខ្ញុំគិតថានេះខ្ញុំធ្វើវាជាភាគមួយដើម្បីបង្ហាញបងប្អូនពីការកាត់វីដេអូនៅលើទូរស័ព្ទដៃផងដែរអញ្ចឹងកុំឲ្យខាត់ពេកយើងចូលទៅមើលពីរបៀបកាត់វីដេអូនៅកណ្ដាលនៅលើអេក្រង់ទូរស័ព្ទអូខេយើងមកដល់អេក្រង់ទូរស័ព្ទខ្ញុំនឹងបង្ហាញគ្នាយើងពីការកាត់វីដេអូចាំកណ្ដាលអូខេឥឡូវយើងកុំវែងឆ្ងាយយើងកើត project មួយយើងចុចសញ្ញាបូកនឹងមកហើយយើងរើសមក project មួយណាដែលវាសមស្របនឹងការងាររបស់យើងអាចរើសវាមកឥឡូវខ្ញុំយក project ជាលក្ខណៈផ្ដេកអូខេបន្ទាប់មកខ្ញុំទៅរកវីដេអូដើម្បីកាត់ខ្ញុំចូលកន្លែង media ហើយខ្ញុំរកវីដេអូមួយដែលខ្ញុំកាត់គឺវីដេអូមួយនេះដែលគាត់ច្រៀងលេងអូខេអញ្ចឹងយើងគ្រីសវាមកបន្ទាប់ពីយើងរើសវីដេអូរួចអញ្ចឹងយើងអាចចាក់ play មើលបានបាទអញ្ចឹងយើងអាចចាក់ play វាមើលបានអញ្ចឹងខ្ញុំចង់កាត់វីដេអូនេះឲ្យចេញពាក់កណ្ដាលវីដេអូប្លង់កណ្ដាលអញ្ចឹងយើងខាវាមកចំពោះអា track នេះយើងអាចយកម្រាមដៃហែកលើវាដើម្បីពហិចពហួនវាស្នុកយើងកាត់អញ្ចឹងអូខេអញ្ចឹងយើងចាក់ស្ដាប់ហ្នឹងអូខេអញ្ចឹងខ្ញុំចង់កាត់ពីតំណឹងទៅហើយមកដល់តំនេះអញ្ចឹងមកដល់ខ្ញុំដើរចេញអញ្ចឹងដើម្បីកាត់វាតំណាយើងត្រូវខាវាតំណឹងសិនមកហើយបន្ទាប់មកយើងចុចលើវីដេអូហ្នឹងទៅវានឹងចេញពណ៌លឿងអញ្ចឹងហើយយើងយករូបកត្រៃមកអញ្ចឹងវាមាន2អាលើនេះគឺយើងកាត់ក្បាលហើយអាក្រោមទី2នេះគឺយើងកាត់កតុយហើយអាទី3នេះគឺយើងកាត់ចំកណ្ដាលយើងចុចលើវាមកបាទកាលណាដែលយើងចុចលើវាបើសិនបើយើងអត់ពហិចត្រាក់នេះទេវាអត់ចេញអីទេវាចេញតូចអញ្ចឹងយើងត្រូវហែកវាមកដើម្បីហិចវាឲ្យវាចេញអញ្ចឹងស្រុកយើងកាត់អញ្ចឹងខ្ញុំកាត់បានតំណឹងហើយខ្ញុំចង់កាត់កណ្ដាលតំនេះឥឡូវខ្ញុំកាត់ពីនេះទៅណាខ្ញុំកាត់វាតំនេះអូខេយើងខាវាតំណឹងមកបន្ទាប់មកយើងចុចលើនឹងមកបន្ទាប់មកយើងចុចលើកត្រៃដដែលហើយយើងចុចលើរូបនេះទី3ទៀតអញ្ចឹងយើងបាត់វាយើងកាត់វាបានហើយប៉ុន្តែมันទាន់មានន័យថាវាដាច់ទេគឺវានៅណានេះរូបនេះគឺនៅកណ្ដាលប្លង់ដែលខ្ញុំចង់កាត់អញ្ចឹងយើងចុចលើ track នឹងមកបន្ទាប់មកយើងយកលុបនេះមកអូខេគឺវាដាច់ហើយអញ្ចឹងណាអញ្ចឹងវីដេអូហ្នឹងគឺដាច់ហើយអញ្ចឹងយើងអាចកាត់វាបានអញ្ចឹងយើងបញ្ចេញវាជាវីដេអូមកយើងចុចកន្លែង share នេះហើយបន្ទាប់មកយើងមិនបាច់រើអីទេអានេះយើងមិនបាច់រើមិនបាច់អីទាំងអស់យើងយកពេលថា export នេះបាច់ចុចមកអញ្ចឹងយើងចាំវាបន្តិចទៅវានឹងពេញហើយយើងនឹងអាចកាត់លើវាបានអញ្ចឹងគឺមានភាពងាយស្រួលទេណាអូខេបាទឥឡូវយើងឃើញថាយើង export វារួចហើយយើងអាច play វានៅនឹងក៏បានយើងអាច share វាទៅ Facebook ក៏បានហើយយើងអាច share វាទៅ Facebook ក៏បានដែរអូខេឥឡូវយើងអាច play វាមើលទៅថាវាចេញអត់យើងចុច play មកអញ្ចឹងយើងបានមើលវីដេអូរួចហើយតើទៅនឹងការកាត់កណ្ដាលហ្នឹងគឺវាមានលក្ខណៈបែបហ្នឹងឯងអញ្ចឹងសង្ឃឹមថាបងប្អូនយល់ហើយខ្ញុំអត់បានធ្វើ webcam នៅពេលដែលបញ្យល់នៅលើអេក្រង់ទូរស័ព្ទទេដោយសារខ្ញុំមានទូរស័ព្ទតែមួយអញ្ចឹងណាអញ្ចឹងខ្ញុំយកវាមកថតអេក្រង់ផងនិងបង្ហាញបងប្អូនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតជម្រាប